មេឃភ្លៀងត្រឹមតែមួយយប់មួយថ្ងៃធ្វើឲ្យទឹកជំនន់គំរាមជុំវិញពន្ធនាគារខេត្តបន្ទាយមានជ័យខេត្តបន្ទាយមានជ័យរយៈពេលត្រឹមតែមួយយប់នឹងមួយថ្ងៃទឹកលិចជុំវិញពន្ធនាគារខេត្តតែមិនទាន់លិចធ្ងន់ធ្ងរនៅឡើយនោះទេគិតត្រឹមថ្ងៃទី5ខែតុលាឆ្នាំ2022លោកអឹងសុផានប្រធានពន្ធនាគារខេត្តបានប្រាប់ថារយៈពេលត្រឹមតែមួយយប់និងមួយថ្ងៃត្រូវបានទឹកហក់ឡើងនិងទឹកឡោមព័ទ្ធជុំវិញពន្ធនាគារខេត្តបន្ទាយមានជ័យបណ្ដាលឲ្យលិចផ្លូវផ្នែកខាងមុខនិងជុំវិញរបងតែមិនទាន់មានអ្វីជាការព្រួយបារម្ភនៅឡើយព្រោះអាចទប់ទល់នឹងស្ថានភាពទឹកនេះបានបើទោះបីជាផ្នែកខាងកៅរបងមានកម្ពស់ខ្ពស់ជាងខាងក្នុងពន្ធនាគារប្រមាណជាង4ទៅ5តឹកក៏ដោយលោកបានបញ្ជាក់ទៀតថាមូលហេតុដែលអាចទប់ទល់ស្ថានភាពទឹកជំនន់នេះបានព្រោះតែពន្ធនាគារខេត្តបន្ទាយមានជ័យព្រោះមន្ត្រីនៅក្នុងអង្គភាពបានរៀបការងដី2ជួរជុំវិញរបងផ្នែកខាងក្រៅពន្ធនាគារដែលមានកម្ពស់ជិត1ម៉ែត្រការពារទប់ទល់មិនឲ្យបាក់ហើយដាក់ម៉ាស៊ីនបូមទឹកចំនួន4ទៅ5គ្រឿងបូមជាប្រចាំដែលទឹកជ្រាបចូលមិនអាចធ្វើឲ្យនឹងមិនឲ្យទឹកបង្គន់ស្ទះក្នុងពន្ធនាគារនោះឡើយលោកអឹងស៊ីផានបានបញ្ជាក់ទៀតថាពន្ធនាគារខេត្តបន្ទាយមានជ័យវាជាប្រពៃណីទៅហើយទឹកជន់លិចស្ទើរតែរាល់ឆ្នាំតែអាចទប់ទល់ស្ថានភាពបានមិនឲ្យទឹកចូលមិនឲ្យទឹកជំនន់ហូរចូលឬការពារទប់ស្កាត់ជាមុនព្រោះឆ្នាំកន្លងមកដោយទឹកជំនន់ជន់ខ្លាំងបណ្ដាលឲ្យបាក់របងថ្មទឹកលិចត្រូវបានជំលះអ្នកទោសទៅតាមពន្ធនាគារតាមបណ្ដាខេត្តផ្សេងៗដោយខិតខំយកចិត្តទុកដាក់ពីមន្ត្រីពន្ធនាគារខេត្តបានរៀបចំការរងច្រកដីដាក់ទប់ស្កាត់ការពារទុកជាមុនមិនឲ្យលិចលង់ទោះស្ថានភាពទឹកចំនួនឆ្នាំនេះគឺតូចជាងឆ្នាំមុនក្តីក៏នៅតែបន្តខ្លំមើលការពារទុកជាមុនដដែល